រដាល់គុនខ្មែរគូដណ្ដើមខ្សែក្រវ៉ាត់ប្រាក់ទឹកទី1 Round 1 បាទទឹកទី1គូផ្ដាច់ប្រອດខ្សែក្រវ៉ាត់ប្រាក់ទី1រវាងអេលីតចម្រើនមង្គលក្រហមនិងឃុំភិជិតបង្គោល Q ថ្ងៃនេះអ្នកឈ្នះទទួលបានខ្សែក្រវ៉ាត់ប្រាក់1ជាមួយនឹងប្រាក់រង្វាន់សម្រាប់ខ្សែក្រវ៉ាត់ប្រាក់គឺ4លានរៀលប៉ុន្តែសម្រាប់តម្លៃខ្លួនប្រកួតគឺនៅតែបានធម្មតាដូច្នេះបានតម្លៃខ្លួនផងគួបផ្សំជាមួយនឹងប្រាក់រង្វាន់ខ្សែក្រវ៉ាត់ប្រាក់មួយទៀតផងគឺថាថ្ងៃនេះក្រែលដែរបាទនិយាយមកហូបមកសប្បាយហ្មងណាបាទទី1សុំស្ៀបស្ទងគ្នាបន្តិចសិនគុំពិជិតអ្នកមកជឿឆ្វេងអេលីតចម្រើននៅលើគុំពិជិតអេលីតចម្រើនមានព្រៀបកម្ពស់ជាងបន្តិចសម្រាប់លោកគ្រូសូនអេលីតគាត់មើលឃើញដល់មកគោលគៀវនឹងគេខ្លាំងអញ្ចឹងសម្រាប់ប្តីសង្គមរបស់គាត់គឺ50-50ទេបាទអត់បញ្ហាទេបាទសំខាន់គឺការប្រកួតតាក់ស្នៃរបស់កីឡាករភាពក្លាហាននៅក្នុងការប្រយុទ្ធរាក់មកជើងខ្ពស់ណាស់អេលីតចម្រើនគុំបិជិតនៅមើលលើមើលក្រៅមួយប្រកបដោយភាពប្រយ័ត្នប្រយែងប្រហែលអត់បានទេព្រោះថាជើងរបស់អេលីតចម្រើនបានកាប់ចានឲ្យគុំប្រយ័ត្នបាទសន្លប់នៅក្នុងទឹកទី2ហើយនាំអេលីតចម្រើនមកដល់វគ្គផ្ដាច់ប្រອດខ្សែក្បាត់ប្រាក់ទី1នៅថ្ងៃនេះបាទអាទិត្យក្រោយផ្ដាច់ប្រອດខ្សែក្បាត់ប្រាក់មួយទៀតអាទិត្យបន្ទាប់មកទៀតខ្សែក្បាត់ប្រាក់មួយទៀតហើយនឹងអាទិត្យបន្ទាប់មកទៀតខ្សែក្បាត់ប្រាក់ចុងក្រោយរកឃើញ4នេះហើយយើងនឹងដល់វគ្គពាក់កណ្ដាលផ្ដាច់ប្រອດខ្សែក្បាត់មាសដែលមានប្រាក់រង្វាន់40លានរៀលឬក៏ 10,000 ដុល្លារសហរដ្ឋអាមេរិកទឹកទី1អ្នកទាំងពីរមិនទាន់សូវបញ្ចេញអាវុធធ្ងន់ធ្ងន់ប្រមាណទេរៀងរយាលនៅឆ្ងាយពីគ្នាអត់ហ៊ាននៅក្បែរគ្នាទេតាំងឃុំយ៉ាងខ្ជាប់ជួនរៀងរៀងខ្លួនគុំបិជិតតត់ក្រោមមកយើងចម្រើនតាំងឃុំញូតញូតប្រាក់ស្ដាំមកយើងគុំបិជិតកាប់ចានមកយើងអេលីតចម្រើនរងជាប់ស្រាលស្រាលឆក់ស្ដាំម្ដីតត់ឆ្វេងមកយើងលិចចម្រើនត្រីមេឡង់តាត់យ៉ាងនៅរៀងបញ្ចោលបញ្ចោលតាត់បានល្អគំបិជិតចូលតិចតេចចូលជាមួយនឹងភាពប្រចាំប្រយែងចូលលោបលោបហាក់ស្ដាំមកជើងគំបិជិតវាយស្ដាំសងបាទទឹកទី1មិនទាន់ក្តៅស្រលជាទេចាំមើលទឹកទី2អសល20វិនាទីទៀតបច្ចៈបច្ច័យរៀងខ្លួនអត់សូវចូលដូចគ្នាតត់ឆ្វេងមកជើងឆ្វេងផែមមកជើងទៀតពីអេលីតចម្រើនក្រោមមកជើងលើមកជើងរះស្ដាំមកវិញពីគុំពិសិដ្ឋបានចាប់ទឹកទី1បាទលោកស្រីកញ្ញានិងទូរទស្សនិកជនជាទីគោរពនិងជាទីមន្ត្រីបាទសូមជម្រាបជូនដល់អតិថិជនឲ្យបានជ្រាបថាទាំងសង្កស័យ ISI Farm និងដៃទីផ្សារ ISI មាននិមិត្តសញ្ញាសម្គាល់យ៉ាងច្បាស់លាស់សង្កស័យ ISI Farm ជាមាននិមិត្តសញ្ញាសម្គាល់ជាអក្សរ ISI Farm នៅនឹងបាតសង្កស័យសម្រាប់ដៃទីផ្សារ ISI វិញគឺមានសរសេរអក្សរខ្មែរថាដៃទីផ្សារ ISI នៅលើផលិតផលតែម្ដងចឹងកុំឲ្យច្រឡំណាបាទយើងទស្សនាការប្រកួតទាំងអស់គ្នាគូដណ្ដើមខ្សែក្រវ៉ាត់ប្រាក់ទី1រវាងបង្គោលក្រហមអេលីតចម្រើនមកគោលខៀវកីឡាករឃុំពិជិតឆ្វេងមកជើងអីយ៉ាស់ញាក់ម្រងដៃឆ្វេងទៅទឹកទី1ចាប់ទុកថាមិនបានដឹងរឿងអីសោះពីព្រោះគាត់ដូចជាស្ទាបស្ទង់បច្ចេកទេសគ្នាតែចាំមើលទឹកទី2នេះរឿងខ្លាចឬអត់ព្រោះដណ្ដើមខ្សែក្រវ៉ាត់ណាខ្សែក្រវ៉ាត់ប្រាក់ហើយឡើងទៅរមមាសរាងតរមមាសហ្នឹងគឺឆ្លងកាត់ពីប្រកួតខ្វែងទៀតបាទឈ្នះបន្តបន្តអញ្ចឹងទៅចេះតឡើងបានអេបើយើងរក្សាខ្លួនឲ្យខ្លាំងណាឈ្នះតែ3ប្រកួតទៀតបាន 10,000 ដុល្លារអត់លោកមហាមកបានលើស 10,000 ទៀតណូវ៉ាវច្រើនណាស់
บ้านจังกรอนแต่กรอนแต่โยชนะซอไอ้ก็ผิดบ้าไม่ได้ไงบ้านยังตัวสาขาพกุดเดี๋ยวบ้าได้บองจังไว้ล่างไว้กลุ่นไอ้เต้จุ่มเลี้ยงบองอธิบายจังไว้เต้เอ๋สิบสมใจกับเตสันแม่แล้วทีนไออาบอมเห็นลูกเจียรัตน์ปราบได้ทายไว้ได้ตอดสันมันไว้ตอดสันตอดถวยมาจื้อสันเอลิทจำรันโกนซะลูกซอนเอลิทมาบาดเจียกันละเนื้อตียังแต่ตอดมาจื้อเดือดจังเตอร์บ้าตอดหายจังเตอร์สมราตอดสนามมาจื้อวิ่งว่าคงไปชิดนั่งกอดก็ชนะมอนสมิธก็คลังได้น่ะตอนไปลิทจำรันก็มันทอมนาช่วยมาจื้อแล้วบาดคุ้มมาเจิงนี่ก็สมัยติดยังอยู่ติดจำตัวเตียนตักตีปีไอไว้ในตรังตัดเทวีกลางกราวเตียนไอไซบอลเลียนมาแจกกระสับในการปลายุมาตังคมเตียนตังคมในตรังในตรังให้หนึ่งเลยเนี่ยในซาลมานตีจองกราวสำหรับตักตีปีตาโจมวยซ้ำบักกับผู้พายคนนี้เหรอพกมบูนในจัดซับเขาคือเรามีกระโจนติดตัวอันยังกระดาษบกตัดเทยมาจึงบัดคุ้มข้าวสนามมวยเทียดตัดเทยมาจึงบัดคุ้มตัดสนามมาจึงอัตรีตาโจตะมวยสายสับวินาทีจงกราวตัดสนามมาจึงข้างกราวตัดเทยตัดเทยปีจึงปีจึงดังอะไรนักไล่โจลเตยจักไล่นังไงสกสบายไม่กำโจลตอดเบียดตอดเทงมาเจอเข้าสนามมวยไอโยยเข้าสนามมวยกันพดละอลจังละอลสเรโจลตะเตียดไล่ตะตดนังข่าววะเนี่ยตอดเทงนังข่าวสนามวะเนี่ยตามมาเจอเตยมาได้มาวะตาโจลตะเตียดดังกันเลยไอ้ดังจะน้อยตาโจลตะมวยเตียดตามรองอะไรตอดอะไรวะเตรรจมโฮสันเอลังจับตึกที่2ตอดมหาอิตึกมันอากาศติดครบกะละเทศะบ่สราบลุมิเนียม 55% สังกะไส 45% มี5สรตบกาปีมีการทะนิชุด10ឆ្នាំ2กรมน ISI Steel ตึกที่3กูផ្ដាច់ព្រាត់ខ្សែក្រវ៉ាត់ប្រាក់ទី1អេលិចចម្រើននឹងខំបិជិតដល់វគ្គដារៀងផ្ដាច់កកុកហើយ2ទឹកកឡុងទៅនៅ1ទឹកនេះគឺជាទឹកដែលត្រូវការវាយឲ្យកាន់តែខ្លាំងឡើងយកបន្ទុកឲ្យបានកាន់តែច្រើនបង្កើនភាពជក់ចិត្តដល់ប្រិមិត្តទាំងតាមកញ្ចក់ទូរទស្សន៍ពីនេះទាំងតាម page Facebook ទាំងនៅក្នុង studio ផ្ទាល់ដាក់បត់ចូលរៀងខ្លួនហើយដល់ទឹកដែលត្រូវប្រយុទ្ធស៊ីសាច់ហត់ឈាមហើយគាត់ឆ្វេងមកជើងចម្រើនជើងឆ្វេងនេះហើយដែលចម្រើនផ្ដួលឃុំភយ័កនៅក្នុងការប្រកួតជំរុះជុំដំបូងញាប់ចម្រើនកាលពីទឹកទី2កន្លងទៅចម្រើនទាត់បានច្រើនជើងដែរប៉ុន្តែมันចំពេញទេកុំបជិតក៏រងជាប់គ្រាន់តែថាកុំបជិតមិនទាន់បានតបតអីឲ្យចំចម្រើនឲ្យគុណដល់ហើយញាប់ទាត់ឆ្វេងមកជើងទៀតចម្រើនកុំបជិតទាត់ស្ដាំសងកុំបជិតដូចជាមិនសូវហ៊ានចូលក្បែរចម្រើនទាត់ឆ្វេងពីជើងវាយឆ្វេងសងឆ្វេងទាត់ស្ដាំមកជើងចិត្តលុតធ្លាក់ពីលើសារិញតោងជាប់ចូលមកវិញបន្តការប្រកួតទៀតបាទទឹកនេះគឺថាទឹកវៃមែនតើបន្តការប្រកួតធម្មតាគាត់ឆ្វេងមកជើងឥឡូវចម្រើនកុំបិជិតដេញតាមចម្រើនដកថយបន្តិចចូលមកវិញអូចមោចាំអេឡងជើងគាត់ឆ្វេងមកជើងកុំបិជិតចម្រើនត្រៀមជើងឆ្វេងគាត់ឆ្វេងឆ្វេងមកជើងទៀតកុំបិជិតຕົកស្ដាំសងអត់ដល់ចលនាបំលាទីតាត់ស្ដាំកែងស្ដាំបាត់ចូលចម្រើនទៅចូលតាត់ឆ្វេងតាត់ឆ្វេងមកជើងទៀតឥឡូវចម្រើនកុំបិជិតដេញចូលដេញតាមកែងស្ដាំចង្គង់ចម្រើនកែងចម្រើនកុំបិជិតដេញចូលចម្រើនដល់ថយលីបថៅវៃឆ្វេងប្រងតាមស្ដាំតាក់ឥឡូវចម្រើនតាត់ឆ្វេងអោបគីអាយចង្គង់ចម្រើនលោកអញ្ញាការាលជារិតញេតកីឡាករទាំងពីរបងបាល់ខ្លួនមកវាយម្ដងទៀតដល់1នាទីចុងក្រោយទឹកទី3ចម្រើនយកបញ្ចោតចូលបន្តិចកុំបិជិតតាត់ស្នាមថយផុតចម្រើនចម្រើនចូលតិច
บอดช่วยมาเจอในโจลกระเด็นอ้อมคมไปชิดจับตะมิมาอัญญากราจีรกับปงดารอบไอ้โอ้ยมาจักรงช่วยมันมันคมไปชิดกราวกระโดดยืนก่อนปีปมใบกราวหลังไว้จะดอดไว้จะดอดไว้เก็บบ้านอัดไอ้บาบันโตกาบกูเตียอัดตอนจอจานยาลอยโอ้ยังไม่แปดมาทางอัดเอจานบาร้อยมงกุลกระหองกันแล้วก็ไอ้ลิฟจำรันชื่อมงกุลคิวได้มงกุลคิวบ่บองการประกูดในขนมตึกที่ใบบาครอมกางเกงส้มเป็นสมรภูมิสั้นให้บันเต็งเตะตลอดมาเป็นยุงมีนกาประกูดใส่กระดาษประดอสสะอาดจูนดอลกันแล้วก็ไอ้ลิฟจำรัน